សូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកទស្សនានៅតម្រុយឆ្នោតអាវងផាលថ្ងៃនេះផងដែរក៏មាននៅលេខថ្មីថ្មីទៀតហើយក៏ដូចជាសិតសឹងតែជាលេខច្បាស់ច្បាស់ផងដែរដើម្បីយកមកធ្វើការពំនាំចែកលេខជូនទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាប៉ុន្តែសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Like Subscribe អ្នកមួយផងដើម្បីទទួលបានរាល់តម្រុយឆ្នោតនៅលេខដែលឥតគិតថ្លៃអាវងចែកលេខបាទច្បាស់ 97 អាវងចែកលេខច្បាស់ច្បាស់ 35 អាវងចែកលេខច្បាស់ច្បាស់ អូខ្ទង់ចែ អាវងចែកលេខច្បាស់ច្បាស់ ចែកឆ្លើយប្រាប់ទៀត។